Sự đây bong bóngថ្ងៃនេះខ្ញុំចង់មកបង្ហាញបងប្អូនពីរបៀបធ្វើនំប៉័ងទឹកដោះគោហើយនឹងរសជាតិ Snow ពងទាប័រទឹកដោះគោចឹងកុំឲ្យបងប្អូនរងចាំយូរយើងទៅមើលពីការធ្វើទាំងអស់គ្នាតោះគ្រឿងផ្សំសម្រាប់ធ្វើនំប៉័ងទឹកដោះគោរបស់យើងមានដូចជាម្សៅមីប័រមេនំប៉័ងម៉ាក់នេះហើយនឹងទឹកដោះគោបងប្អូនណាត្រូវតែប្រើទឹកដោះគោនឹងរៀងក្តៅអ៊ុនៗតិចមកអំបិលស្ករសអូរងចាំយូរយើងទៅមើលពីការធ្វើទាំងអស់គ្នាជាដំបូងយើងត្រូវដាក់មេរបស់យើងចូលក្នុងទឹកដោះគោក្តៅអ៊ុនៗណាហើយយើងកូរវាឲ្យរលាយហើយយើងទុកវាមួយឡែកសិនទៅជាបន្ទាប់យើងមកលាយម្សៅរបស់យើងចាក់ម្សៅចូលតមកស្ករសហើយយើងចាក់ទឹកដែលយើងលាយជាមួយមេមិញទឹកដោះគោហ្នឹងចាំមកយើងកូរមួយសន្ទុះទៅបន្ទាប់ពីយើងកូរវាមួយសន្ទុះក្រោយមកយើងចាក់អំបិលយើងហ្នឹងចូលហើយយើងយកម្សៅរបស់យើងហ្នឹងណាមកច្បាច់យើងសកាត់វាយើងត្រូវទាញវាវែងអញ្ចឹងមកយើងបាត់វាទៅហើយយើងបន្ទាប់ពីយើងច្របាច់វាប្រហែលជា3នាទីអីទេយើងដាក់ប័ររបស់យើងចូលបងប្អូនញែកម្សៅតិចមកហើយដាក់ប័រយើងចូលណាកន្លែងហ្នឹងវារៀងពិបាកតិចវាត្រង់ថាប័រហ្នឹងវារៀងល្អឡោះប៉ុន្តែអត់អីយើងច្របាច់យូរវាចូលអស់ហើយអញ្ចឹងយើងត្រូវតែធ្វើចេះទៅវាអត់សូវល្អយើងបាត់វាចូលណាដំបូងវាត្រូវតែប៉ែកប៉ាត់តិចប៉ុន្តែបន្ទាប់ពីវាចូលសក់មកគឺអត់អីទេចូលសពមកគឺថាវាអញ្ចឹងណាវាជឺតអញ្ចឹងហើយវាទន់ល្មមវាអត់ល្អអីទៀតទេនំហ្នឹងយើងត្រូវតែច្របាច់វាប្រហែលជា3នាទីទៀតទៅហើយរួចហើយនំរបស់យើងនេះច្របាច់ហើយអញ្ចឹងយើងត្រូវមានកធន់មួយស្អាតមកយើងលាបខ្លាញ់វាតិចណាហើយយើងដាក់ម្សៅរបស់យើងនឹងចូលទៅត្រូវក្របម្សៅរបស់យើងទុកក្នុងរយៈពេល1ម៉ោងកន្លះទៅ2ម៉ោងតាមសីតុណ្ហភាពក្តៅបើសិនជាក្តៅ1ម៉ោងកន្លះអីវាឡើងហើយប៉ុន្តែបើអត់ស្ូវក្តៅទេអាចដល់2ម៉ោងឥឡូវខ្ញុំនឹងមកប្រាប់បងប្អូនអំពីរបៀបធ្វើ Snow សម្រាប់ដាក់ក្នុងនំប៉័ងទឹកដោះគោរបស់យើងណាប៉ុន្តែបងប្អូននំប៉័ងហ្នឹងណាបងប្អូនអាចញ៉ាំអត់ Snow ក៏បានដែរវាឆ្ងាញ់ស្រាប់ហើយប៉ុន្តែសម្រាប់ខ្ញុំចូលចិត្តដាក់ Snow អញ្ចឹងបើបងប្អូនចង់ដឹងពីរបៀបធ្វើ Snow អាចទៅមើលពីវិធីធ្វើ Snow ជាមួយខ្ញុំបានយើងពងទាប៉ុន្តែយើងយកតែអាក្រហមឯងចំនួន5គ្រាប់ទឹកក្លិនវ៉ានីឡាទឹកដោះគោខាប់យើងត្រូវប្រើមួយកំប៉ុងអញ្ចឹងណាហើយបន្ទាប់មកប័រហើយនឹងទឹកដោះគោរាល់គ្រឿងផ្សំទាំងអស់ណាបងប្អូនអាចរកបាននៅក្រោមវីដេអូរបស់ខ្ញុំឥឡូវយើងទៅមើលពីវិធីលាយធ្វើ Snow ទាំងអស់គ្នាត្រូវដាក់ភ្លើងចង្ក្រានយើងឲ្យល្មមណាជាបន្ទាប់យើងដាក់ពងទាក្រហមរបស់យើងចូលហើយនឹងទឹកដោះគោខាប់ចំនួន1កំប៉ុងបន្ទាប់មកដាក់ទឹកដោះគោស្រស់ក្លិនវ៉ានីឡាចូលហើយបងប្អូនត្រូវតែបន្តកូរវាឲ្យញាប់តិចណាបងប្អូនកុំឲ្យវាខ្លោចបាតហើយយើងដាក់ប័ររបស់យើងចូលហើយយើងកូរវាមកស្ទុះទៅណាបន្តកូរវារៀងខាប់តិចណាឥឡូវ Snow នំរបស់យើងរួចហើយអញ្ចឹងយើងបិទភ្លើងណាគឺវាខាប់អញ្ចឹងណាតែពេលយើងទុកឲ្យត្រជាក់ទៅគឺវាខាប់ខ្លាំងហ្មងខ្ញុំចាក់ដាក់ចានណាទុកវាមួយឡែកឲ្យត្រជាក់សិនណាបងប្អូន Snow របស់យើងណាហើយឈ្ងុយមែនតើខ្ញុំចូលចិត្តណា Snow ហ្នឹងម្សៅយើងបន្ទាប់ពី2ម៉ោងគឺវាឡើងជា2ដងនៃម្សៅរបស់យើងណាប៉ុន្តែខាងក្នុងវាគឺសិតតែខ្យល់ទេយើងចុចវាទៅហើយយើងលុញវាមួយផ្លែទៅណាបាត់វាពីរដងនេះទៅយើងលុញវាឲ្យវែងតិចមកឲ្យមូលមកណាយើងកាត់ឲ្យប៉ិនគ្នាទៅយើងស្មានណាយើងមិនបាច់ថ្លឹងទេវាមកដុំអញ្ចឹងមកយើងបត់វាអានេះកន្លែងអាឡងអញ្ចឹងយើងបត់អាឡងហ្នឹងចេញក្រៅយើងបត់វាពីរដងអញ្ចឹងមក
cắt về tập bài đó nè hay những đã snow những đã snow rồi bao nhiêu chó hay những chọc vậy ta những chọc thơm mấy luống nó viên đâu bị lỡ mấy dân lôn viên tí chất ở viên mù rồi mấy dân tộc viên tế ban mù hay đã snow rồi chứ hay chấm dương do còn nạt khộp tốc vi cho không dạ tên mà thấy tới 30 nít tì đầm bay em nôm nó viên láng tí tiết á chấm dương do vi tận đọt tới 30 nít tì rồi mốt nhưng ai do vi tận đọt bán này nôm rồi bao giống pe vi láng vi cho kia chấm á tại ai bông phôn món đằng dương do vi tận đọt đấy dương rồi mà sao bột được bao dương nơi bị lừa tí tầngนี่คือเจียมาซายโพดในยำปลาโยมีแต่ดอทนะการดอทนงนี้ยังเผอกับดาวใบรอย50 ฟาเรนไฮต์ให้ยังดอทนงระยะไปตามมาไพ่ในตีแล้วยังโยวิจังคือทาช่วยเหมือนเต้นบองอ้อนนมปังตึกดอกโก้ให้นังสโนว์เบอร์ปังตีตึกดอกโก้ระบายยังรัวๆไล่คือทาคลั่นช่วยเหมือนเต้นให้ปัววิสอาต้นนะเห็นเลยก็ได้บันเต็กผัวตำโยวิจังเมาส์เป็นใต้คลั่นช่วยเหมือนเต้นตรอมักบานเนี่ยแล้วขยมนึงจะพลุไอบองอ้อนเมื่อหันให้ไอบองอ้อนเมื่อขังขน้องคือทาใส่ใส่ต้นหมองmà sao nồng băng thực đọc cô giống cái thắt tôn mình tên á nơi khi mình tập luôn ngay mình tên nóng tôn là mới mong mong có nồng băng nó cứ thắt sạch sao biết tôn mình tênยังสกัดตัวเวลามาเป็นก็แนวต่างออกนี้ได้ตัวสนาวิดีโอมวยนี่สังคมทานแนวต่างออกนี้น้องโจจัดปีวิธีทวนขนมปังตักดอกโกมวยนี่จูบนี้ในวิดีโอบนโต๊ะบ๊ายบาย